កត្តាសន្តិភាពគឺជារឿងមិនអាចមើលរំលងជោគជ័យណាក៏ដោយមិនត្រូវមើលរំលងអំពីកត្តាសន្តិភាពទេព្រោះការអប់រំក្តីកីឡាក្តីឬក៏ផ្នែកសិល្បៈក្តីផ្នែកណាក៏ដោយមិនអាចរស់នៅជាមួយសង្គ្រាមទេគឺវាអាចរស់នៅតែជាមួយសន្តិភាពតែប៉ុណ្ណោះក្រុមតាតានៅខាងលើតាតាអ៊ំអ៊ំនៅខាងលើគឺសិតតែជាអ្នកឆ្លងកាត់នៅដំណាក់កាលប្រទេសមានសង្គ្រាមដូច្នេះយុវជនសម័យមុនបាត់បង់ឱកាសស្ទើរទាំងស្រុងហើយបើសម័យប៉ុលពតគឺបាត់ទាំងស្រុងតែម្ដងសម្រាប់យុវជននៅពេលនោះយុវវ័យនិងយុវជននៅពេលនោះចាប់ពីឆ្នាំ1970រហូតដល់ឆ្នាំ1975ការបាត់បង់ឱកាសវាធំធេងក៏ប៉ុន្តែវានៅសល់ខ្លះនៅតាមទីប្រជុំជនទីក្រុងដែលសាធារណរដ្ឋខ្មែរកាត់កាប់គឺនៅបើកសាលានៅឡើយប៉ុន្តែនៅឯតំបន់រំដោះត្រូវបិទសាលាអស់ទៅហើយអស់ទៅហើយយុវជននិងកុមារត្រូវបាត់បង់ឱកាសរៀនសូត្ររៀនសូត្រសម្បីតនៅទីក្រុងក៏សាសនិស្សិតយុវជនត្រូវចាប់បង្ខំឲ្យធ្វើកងតបធ្វើទាហានដើម្បីចេញច្បាស់អញ្ចឹងគឺពួកគេក៏បានបាត់បង់ឱកាសដែរសម្រាប់ការសិក្សាបន្តទៅទៀតនៅក្នុងរបបពលពតយើងបាត់បង់ទាំងអស់នៅឱកាសសម្រាប់ការសិក្សាបន្តតែប៉ុណ្ណោះមនុស្សស្លាប់ច្រើនណាស់ចៅចៅកុំជឿតាពេកចៅចៅអាចសួរជីដូនជីតាឪពុកម្ដាយរបស់ចៅចៅប៉ុន្តែសង្ស័យទៅចៅចៅខ្លះណាឪពុកម្ដាយគឺកើតអាចថាកើតក្រោយកទុយខ្លះក៏កើតតន់ដឹងក្តីឪពុកម្ដាយចៅចៅប៉ុន្តែមួយចំនួនបានឆ្លងកាត់តែជាដូនជីតារបស់ចៅចៅនៅចោលចាំអំពីសម័យប៉ុលពតវារបៀបម៉េចរបៀបម៉េចរឿងនេះมันអាចយកបាតដៃទៅបាំងពលឹងព្រះអាទិត្យបានទេរបបប៉ុលពតត្រូវបានតឡាកាកូនកាត់អង្គការសហប្រជាជាតិនៅកម្ពុជាកាត់ទោសដាសាក្រមចុងក្រោយនេះគឺកាត់ទោសទៅលើទីសម្ផតបើសិនជាខ្មែរក្រហមមិនធ្វើអំពើព្រៃខ្សៃណាជាអក្រិតកម្មប្រឆាំងមនុស្សជាតិជាការបលៃពុទ្ធសាសន៍ទេតើមានការចាំបាច់ដើម្បីនឹងកាត់ទោសខ្មែរក្រហមឬអត់ត្រង់នេះក៏ជាការឆ្លុះបញ្ចាំងអំពីដើមហេតុដើមតងទាំងឡាយដែលបានបង្កើត
នៅផលអាក្រក់សម្រាប់ប្រជាជនយើងក្រោយឆ្នាំ1979យើងបានប្រឹងប្រែងច្រើនណាស់ដើម្បីស្ដារឡើងវិញនៅវិស័យអប់រំនេះទោះបីយើងបានរៀនខ្លះក៏ប៉ុន្តែគ្រូរបស់យើងសិស្សរបស់យើងក៏នៅតែរងការគំរាមកំហែងដោយសារសង្គ្រាមទៅតាមរបបនេះរបបនោះក្រោយដែលយើងមានសន្តិភាពឥឡូវប្រទេសកម្ពុជាគ្មានបែងចែកតំបន់ត្រួតត្រាច្រើននោះទេគឺប្រទេសកម្ពុជាមួយតំបន់ត្រួតត្រាមួយតែមុននោះប្រទេសកម្ពុជាមួយតំបន់ត្រួតត្រាច្រើនតែឥឡូវប្រទេសកម្ពុជាមួយតំបន់ត្រួតត្រាតែមួយឥឡូវយើងឃើញយើងមើលតំបន់អតីតគេហៅថាសមរភូមិគឺមានវិទ្យាល័យល្អៗទៅទៀត